បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នា Channel Server វង្វាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននូវព័ត៌មាននៅសង្គមសិល្បៈវិញម្ដងបាទកូនស្រីឈិនឡុងធ្លាក់ខ្លួនដេកក្រោមស្ពានព្រោះតែឪពុកជាអ្នករើសអើងបាទឪពុកម្ដាយជាអ្នករើសអើងបាទចង់ដឹងថាយ៉ាងណាដែរគឺគាត់ធ្លាក់ខ្លួនទៅដល់ថ្នាក់ដេកក្រោមស្ពានកូនស្រីរបស់តារាល្បីឈិនឡុងតារាក្បាច់កូនដែលជាកូនស្រីរបស់កម្ពុជាតារាសម្ដែងលោកចិនលោកឈិនឡុងបានប្រកាសប្រាប់សាធារណជនថានាងក្លាយជាក្មេងកំព្រាគ្មានផ្ទះសម្បែងជ្រកអាស្រ័យដោយបច្ចុប្បន្ននេះគឺដោយសារតែនាងមានឪពុកម្ដាយជាអ្នករើសអើងនឹងការស្រឡាញ់ភេទដូចគ្នាបាទគឺកប៉ាត់គាត់គឺជាមនុស្សស្រីដែលស្រឡាញ់ភេទដូចគ្នាហើយឪពុកម្ដាយមិនពេញចិត្តប្រហែលជាឪពុកម្ដាយកាត់ការចោលហើយមិនទៅបាទយើងទៅតាមដានបន្តទៀតកូនស្រីដែលត្រូវឈិនឡុងកាត់ការចោលឈ្មោះអេឡានីងបានបង្ហោះវីដេអូលើសង្គម YouTube កាលពីសប្ដាហ៍មុនជាមួយនឹងមិត្តស្រីរបស់ខ្លួនឈ្មោះអាឌីអាឌុំបាទអាឌុំដែលជាតារាបាទដែលជាតារាបណ្ដាញសង្គមម្នាក់ពួកគេទាំងពីរនាក់បានប្រកាសស្វែងរកជំនួយពីសហគមន៍អនឡាញយើងអត់មានផ្ទះសម្បែងរស់នៅអស់រយៈពេល1ខែមកហើយដោយសារតែឪពុកម្ដាយជាអ្នករើសអើងនឹងការស្រឡាញ់ភេទដូចគ្នាភាគច្រើនគឺពួកយើងដេកនៅក្រោមស្ពាននេះជាការលើកឡើងរបស់អ៊ីឡានីងនិងអេនឌីផងដែរពួកគេបានបន្តថាពួកយើងបានទៅរកប៉ូលីសពួកយើងបានទៅមន្ទីរពេទ្យធនាគារផ្គត់ផ្គង់អាហារសហគមន៍ជំរកហើយពួកគេទាំងអស់នោះសុទ្ធតែមិនជួយយើងទេដូច្នេះហើយទើបយើងកំពុងតែធ្វើវីដេអូនេះព្រោះពួកយើងមិនដឹងថាត្រូវធ្វើអ្វីទៀតទេនៅដំណាក់កាលនេះឡើយបាទគឺគាត់ពិតជាគួរណាស់ដែរបាទគួររំលឹកដែរថាអេឡានឹងគឺជាកូនស្រីរបស់តារាសម្ដែងឈិនឡុងនិងតារាស្រីហុងកុងឈ្មោះអេលីនីងបាទដែលមិនបានរៀបការស្របច្បាប់នេះទេកាលពីឆ្នាំ2015គឺត្រូវបានប្រាប់សារព័ត៌មាន Express ថាឪពុករបស់នាងមិនស្ថិតនៅក្នុងជីវិតនាងឡើយបាទទោះជាជាប់សាច់ឈាមនឹងគ្នាក៏ដោយបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាផងបាទសូមអរគុណសូមជម្រាបលា